កូនឯងកើតឆ្នាំរកាកូនឯងជួបរឿង3យ៉ាងរាល់ថ្ងៃទី1កិច្ចការងាររកស៊ីចំនួនជួញដូរមិនល្អទេមិនរលូនទេបាទពិបាកចិត្តគិតច្រើនខ្វល់ខ្វាយច្រើនខ្វល់ចិត្តមួយរឿងទីមួយរឿងទី2អាអ្នកនៅជុំវិញខ្លួនគ្មានអាណាយល់ចិត្តកូនទេកូនទេពីរកំពុងតែពិបាកចិត្តកំពុងខ្វល់ខ្វាយរឿងកិច្ចការងាររកស៊ីចំនួនជួញដូរហើយវាមករករឿងយើងវាមកធ្វើបាបយើងឲ្យយើងខ្វល់ចិត្តទៀតទី2ទី3ខ្លួនឯងរករឿងខ្លួនឯងទេពីរបាទរយៈនេះគិតច្រើនណាស់រឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរខ្វល់ក៏ខ្វល់និយាយពីថាខ្លួនឯងគ្រប់គ្រងខ្លួនឯងលែងបានហើយថាអញមិនគិតទេអញមិនគិតទេប៉ុន្តែនៅតែគិតអញមិនខ្វល់ទេនៅតែខ្វល់ហើយមួយរយៈនេះចិត្តរារែកបន្ទោសខ្លួនឯងរហូតបន្ទោសយ៉ាងម៉េចធ្វើអីហើយស្ដាយក្រោយធ្វើអីហើយស្ដាយក្រោយទៅទិញកាហ្វេផឹកផឹកអស់ហើយដឹងចឹងអញផឹកទេណែឆ្នាំរកាគឺចឹងចិត្តឈួតហើយឆ្នាំរកានោះបងប្អូនមនុស្សដែលកើតឆ្នាំរកាមួយជីវិតបងប្អូនណាជួយយកអាសាគេលះបង់ដើម្បីគេគ្រប់បែបយ៉ាងប៉ុន្តែដល់ពេលដែលខ្លួនឯងវេទនាគ្មានអាណាមកជួយទេចឹងបានអ្នកដែលកើតឆ្នាំរការាល់ថ្ងៃនេះលែងចង់បានអីទាំងអស់លុយក៏លែងចង់បានស្អីក៏លែងចង់បានសុំតែម្យ៉ាងគត់គឺសុំឲ្យតែគេយល់ចិត្តសុំតែគេលើកទឹកចិត្តសុំតែគេមកអែលខ្នងហើយមិននិយាយអឲ្យគេឲ្យកម្លាំងចិត្តមកអែលខ្នងមកហើយមកសួរមួយថ្ងៃងាប់អីនៅសុកទុកយ៉ាងម៉េចដែរវាអត់មានអ្នកសួរទៅទៀតចឹងអាកើតឆ្នាំរកាគេមើលមករឹងមាំណាស់គេមើលមកល្អណាស់ចឹងបានថាមួយជីវិតសឹងថាបើមានកូនណាបើវាចាប់ជាតិមកកើតឆ្នាំលកាសឹងឲ្យពេទ្យយកចេញហើយឈប់ឲ្យយកហើយព្រោះអាមនុស្សដែលកើតឆ្នាំលកាហ្នឹងវាកំសត់ណាស់វាវេទនាណាស់ឃើញទេវេទនាណាស់មួយជីវិតធ្វើតែបុណ្យឆ្លាតក៏ឆ្លាតប្រកែក៏ប្រកែកម្មក៏កម្មអាឆ្លាតពេកស្អីក៏ចេះធ្វើប្រកែពេកស្អីក៏ធ្វើបានកម្មធ្វើតែឯងទៅហើយបើស្រីឆ្នាំលកាចំប្តីទាំងអស់គ្នាដែលបានប្តីចំគេទេមួយជីវិតបាទហើយមិនដែលជួបអ្នកយល់ចិត្តទេហើយល្ងងល្ងងយ៉ាងម៉េចស្រីឆ្នាំលកាមួយជីវិតឲ្យគេលួងឲ្យគេស៊ីអស់គ្មានសល់ចឹងអ្នកដែលកើតឆ្នាំលកាចង់ហេងចង់មានលៀបចង់មានសំណាង comment លេខសំណាងលេខ108 share វីដេអូគ្រូមហាជុំដាក់លេខ108អ្នកដែលកើតឆ្នាំលកាទាំងអស់ចង់ឲ្យហេងចង់ឲ្យមានលៀបចង់ឲ្យមានសំណាងបងប្អូនជាវខ្សែដៃស្រូបលុយដោះបំណុលខ្សែដៃ VIP ពាក់លើករាសីនេះគឺជាខ្សែដៃស្រូបលុយដោះបំណុល VIP បងប្អូនអ្នកកើតឆ្នាំលកាណាបងប្អូនជាយកទៅពាក់បាទខ្សែដៃនេះគឺជាខ្សែដៃត្បូងធម្មជាតិ100%យកទៅពាក់ធ្វើឲ្យរាសីឡើងធ្វើឲ្យចិត្តរឹងមាំធ្វើឲ្យប្រកែកខ្លាយទៅជាម្ចាស់ក្សត្រីបាទចិត្តបាត់ចឹងបងប្អូនអ្នកដែលឆាំលកាជាពិសេសបងប្អូនជាស្ត្រីចង់ឲ្យរកស៊ីមានបានចង់ឲ្យមានលៀបមានជ័យចង់ឲ្យឈ្នះមានសត្រូវចង់ឲ្យខ្លួនឯងខ្លាយទៅជាម្ចាស់ស្ត្រីអ្នកផងគេកោតគេឆាប់ឆ្ងាយចង់ឲ្យលុយចូលចង់ឲ្យមានលុយដោះបំណុលឈប់គិតច្រើនហេកជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់បាទជាវខ្សែដៃស្រូបលុយដោះបំណុលយកទៅពាក់ខ្សែដៃស្រូបលុយដោះបំណុលត្បូងធម្មជាតិអានេះគឺជាខ្សែដៃ5ធាតុពាក់កាត់ឆុងលើករាសីនេះគឺជាខ្សែដៃយុគ9ពាក់ទៅធ្វើឲ្យយើងខ្លាយទៅជាខ្សែថៃនេះនៅក្នុងយុគ9សម្រាប់អ្នកកើតឆ្នាំលកាហើយនារីជាវខ្សែដៃស្រូបលុយដោះបំណុលយកទៅពាក់បាទឆ្នាំរកាបាទអសិទ្ធិត្រឹមត្រូវពាក់បាន20ឆ្នាំរ៉ូស៊ីមានបានកាក់កបត្បូងធម្មជាតិតិចតិចចង់បានជាវអ្នកដែលកើតឆ្នាំលកាអ្នកដែលកើតឆ្នាំលកា comment លេខ108 share វីដេអូគ្រូមហាជនដាក់លេខ108ណាចាប់ពីថ្ងៃហ្នឹងទៅសូមដាក់បដាសាដាក់ទំនាយឲ្យអ្នកដែលកើតឆ្នាំលកាទាំងអស់ខ្លាយទៅជាខ្សែថៃទាំងអស់ហើយបើសិនជាប្តីធ្វើបាបប្តីអត់កំណត់សូមឲ្យលេងប្តីអត់ដាច់ឲ្យអស់ឈប់ឲ្យយកទៀតបាទព្រោះអាមនុស្សឆ្នាំលកាគេធ្វើបាបរហូតមិនចឹងមិនដែលដាច់ទេនៅទ្រាំវេទនាអញ្ចឹងទៅអញ្ចឹងឈប់ទ្រាំណាបើទៅរួចលែងចោលធ្វើខ្លួនឲ្យស្អាតយកប្តីមួយទៀត OK បាទបើ OK អ្នកកើតឆ្នាំលកាឆ្លើយ OK គ្រប់គ្នាសូមជូនពរឲ្យហេកឲ្យកាក់កបឲ្យជោគជ័យតាបងប្អូនកូនក្មួយអឺ comment លេខ108យកលៀបយកសំណាងទាំងអស់គ្នាហេងទាំងអស់គ្នាជោគជ័យទាំងអស់គ្នាហើយសូមឲ្យបងប្អូនទាំងអស់ទទួលបាននៅលៀបសំណាងចូលមកពេញពេញកង់ពេញពេញធនាគារទៅឲ្យហេងណាបងប្អូនកូនក្មួយណាបាទចាឥឡូវនេះបងប្អូនណាចង់ឲ្យលោកគ្រូមហាជុំទូទាយគឺសូមឲ្យលោកអ្នក comment លេខសំណាងលេខ108ហើយ share វីដេអូខ្ញុំទូទាយជូនបន្តទៅទៀត។